សួស្តីអ្នកគ្នានេះគឺជាសកម្មភាពដែលលោកគ្រូបានជូនយើងដើម្បីទៅផ្សារដើម្បីទិញអីវ៉ាន់ដើម្បីជប់លៀងដោយសារលោកគ្រូបានចប់បេសកកម្មអស់ហើយនៅចុងសប្តាហ៍ហ្នឹងគាត់ក៏ពួកយើងដើម្បីជប់លៀងមួយ team ធំអញ្ចឹងណាហើយនេះគឺជាសកម្មភាពដែលយើងទៅទិញបន្លែទិញសាច់ហើយបន្ទាប់មកយើងហត់ពេកបឹកឡើងបានអីដាក់កាហ្វេមួយកាហ្វេកន្លែងគាត់ឆ្ងាញ់ណាស់អ្នកគ្នានិយាយទៅនៅកន្លែងផ្សារអូអាស័យនឹងឯងហើយយើងទិញអីវ៉ាន់ហើយយើងក៏បានអ្នកគ្នាដាក់អីវ៉ាន់ទៅផ្ទះយើងវិញហើយក៏បានឧបត្ថម្ភធំដោយលោកគ្រូលោកគ្រូទិញដែកដីយ៉ាងមួយថងធំឲ្យពួកខ្ញុំ ដោយលោកគ្រូ ហើយចំដល់នេះគឺជាសកម្មភាពដែលយើងចាប់ផ្ដើមរៀបចំបន្លែរៀបចំសាច់ដើម្បីធ្វើដោតឆ្កាក់អញ្ចឹងណាដោយសារយើងរៀបចំធ្វើ barbecue ហើយពីអ្នកនេះដឹងចេញមកពីណាពីណីទេបាត់ទូរស័ព្ទឃើញវីដេអូក្នុងទូរស័ព្ទឥឡូវយកដាក់បណ្ដោយ ចានេះអ្នកទីកាត់មួយចានេះមួយមួយនេះកានេះលើអត់ទេអត់ទេ ហើយនេះគឺជាសកម្មភាពដែលយើងចាប់ផ្ដើមយកសាច់ដើម្បីទៅប្រឡាក់នៅផ្ទះលេខ2 Every step feels like a parade. Strike a ហើយយើងមុននឹងយើងទៅប្រឡាក់សាច់ហ្នឹងយើងចូលមកមើលគេគូផែនទីសិនដោយនិយាយទៅពួកខ្ញុំត្រូវគូផែនទីដើម្បីផ្គុំចូលគ្នាយ៉ាងស្អាតណាស់មានរូបសរសៃមានរូបហើយវីដេអូនេះរៀងវល់ទៅហើយដោយសារអ្នកថតវីដេអូផ្សេងអ្នកកាត់សម្លេងផ្សេងទៅវាបែកវល់វិញហ្នឹងតិច គឺចាំសងចិត្តកងស្អាតមែនណាយកដាំឈើអីខ្នោចាំខ្នោនេះអីថៃអីថៃតែសមុទ្រនេះគឺលេស្អាតនេះថៃនេះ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 ពុះនេះជុំជុំទេ គេទូឡើងមើលឃើញហ្មងគឺដូច អីប្រធានក្រុមខ្ញុំដែរនេះក្រុមខ្ញុំមកទៅដំបូង បន្ទាប់ពីយើងមើលគេគូបន្ទីហើយយើងក៏បានត្រឡប់មកផ្ទះយើងវិញដើម្បីដល់ផ្ទះចង្កាក់ឃើញថាយើងដល់ទៅហើយយើងក៏លើកទៅផ្ទះលេខ2ដើម្បីអាំងហើយយើងអាំងបានប្រាប្រាហើយយ៉ាងនេះគឺជាសកម្មភាពដែលពួកខ្ញុំជុំគ្នាដើម្បីអង្គុយញ៉ាំអីជុំគ្នាអញ្ចឹងណាបែបជា chill relax relax បែបអីចឹងទៅ Mirror lights like a city at night. ហើយនេះកំពុងតែថតហើយក៏មាននារីម្នាក់អង្គុយចំក្តារកាមេរ៉ាខ្ញុំលុបចោលក៏ដាក់ចូលដោយហើយលើវីដេអូយើងមានតែប៉ុណ្្នឹងទេអរគុណបាយ។